ខ្ញុំហើយនឹងមកសិតបែកគ្នាហើយបានហើយមិនបានបែកវាអញ្ចឹងអត់ស្រឡាញ់វាស្រឡាញ់តែស្រឡាញ់ក្នុងនាមជាបងផងអឺហើយយូរអីមិនប្រាប់ខ្ញុំប្រាប់យើងទៅអីយើងនឹងឪខ្ញុំរត់មិនអាចស្រឡាញ់សុកបានបានទេរត់ត្រូវតែស្រឡាញ់ខ្ញុំអត់សួរខ្លួនឯងលោកគ្រូពេទ្យឯងវាញាស់ញាក់ត្មងហ่ะអត់អីអាជំងឺហ្នឹងជួលរហូតទេតាសិតតែជីទាំងអស់មែនលោកគ្រូពេទ្យអត់ប្រងងាប់ទាំងអស់អាមិនតើអាចារ្យវិញលោកគ្រូពេទ្យខ្ញុំខ្លាចមិនចូលណាចាក់ថ្នាំថ្នមបាទអត់អីចាន់គ្រូពេទ្យថ្នាំថ្នមអើសុំសិនសវណ្ណខ្ញុំមានពាក្យខ្លះចង់និយាយនិយាយមកតាមពិតទៅខ្ញុំស្រឡាញ់សវណ្ណខ្ញុំបែកគ្នាជាមួយអាឡេនហើយបែកបែកទៅប្រាប់ខ្ញុំទៅអីប្រាប់ឲ្យដឹងហ្នឹងតាមពិតទៅខ្ញុំអត់បានស្រឡាញ់អាលិនផងហ្នឹងហើយបើអត់បានស្រឡាញ់គេផងថាសង្សារគេធ្វើអីយកឌឺអ្នកខ្លះហ្នឹងតាមពិតទៅក្នុងចិត្តខ្ញុំបានមួយស្រឡាញ់មនុស្សម្នាក់ឯហ្នឹងតែគួរឲ្យស្ដាយគេមានសង្សារសែតហ្មងមែនអឺអេថ្ងៃហ្នឹងអីក៏អារម្មណ៍ល្អម៉ែមករៀបរាប់ពីរឿងផ្ទាល់ខ្លួនប្រាប់ខ្ញុំហ្មងចិត្តតែប្រាប់ទៅអត់ខុសច្បាប់ផងខ្ញុំក៏មានរឿងចង់ប្រាប់ដែររឿងអីខ្ញុំហើយនឹងមកសិតបែកគ្នាហើយបានហើយមិនបានបែកវាអញ្ចឹងអត់ស្រឡាញ់វាស្រឡាញ់តែស្រឡាញ់ក្នុងនាមជាបងផងអឺហើយយូរអីមិនប្រាប់ខ្ញុំហើយប្រាប់យើងទៅអីយើងនឹងឪខ្ញុំអូសុំអានណែអីគេហ្នឹងបើមើលស្រឡាញ់អត់ស្រឡាញ់តើស្អាតបើស្រឡាញ់ពាក់អញ្ចឹងថ្ងៃហ្នឹងអីក៏ចិត្តល្អម៉េចរ៉ាត់គេទៅស្ទួយត្រីជាមួយសុកវ៉ាន់បាត់ហើយក្មួយទៅយូរនៅមីងដូចជាយូរហើយដែរតាំងព្រឹកចារត់មិនអាចស្រឡាញ់សុកវ៉ាន់បានទេរត់ត្រូវតែស្រឡាញ់ខ្ញុំសុំទោសណារ៉ាត់គ្រប់យ៉ាងមកពីខ្ញុំស្រឡាញ់រ៉ាត់ នៅស្ទូចត្រីម្នាក់ឯងណាខ្ញុំទៅមុនហើយ សុំសិនសវណ្ណខ្ញុំមានពាក្យខ្លះចង់និយាយនិយាយមកតាមពិតទៅខ្ញុំស្រឡាញ់រ៉ាត់អរគុណនៃរ៉ាត់ដែលជួយតបបើមិនអញ្ចឹងទេខ្ញុំធ្លាក់ចូលទឹកនេះបាត់ទេបាទរ៉ាត់ថាមានអីចង់និយាយហ៎និយាយអស់មកខ្ញុំចង់និយាយថាខ្ញុំស្រឡាញ់អាលិនអាលិនយើងត្រូវគ្នាវិញណាខំតែភ័យស្មានតែរ៉ាត់ឈប់ស្រឡាញ់ខ្ញុំមេតាមានណានៅស្រឡាញ់ក្នុងពេញបេះដូងអត់សួរខ្លួនឯងលោកគ្រូពេទ្យឯងវាញាស់ញាក់ត្មងហ่ะអត់អីអាជំងឺហ្នឹងជួលរហូតទេតាសិតតែជាទាំងអស់មែនលោកគ្រូពេទ្យអត់ប្រងងាប់ទាំងអស់អាមិនតើអាចារ្យវិញកាលមុនវាចាឥឡូវវាចាមកតែកកូនមកចាក់មកចូលជាលោកគ្រូពេទ្យខ្ញុំខ្លាចមិនចូលណាចាក់ថ្នាំថ្នមបាទអត់អីចាន់គ្រូពេទ្យថ្នាំថ្នមអើថ្នាំលោកគ្រូពេទ្យអូថ្នាំថ្នមលោកគ្រូពេទ្យឡូហាធ្វើម៉េចបែកគ្នាអីយ៉ាមានថ្មីបានហើយស្រីសោមកមកហាមកឲ្យធំចាំមកបញ្ចប់អត់ទេញ៉ាំខ្លួនឯងវិញអត់ទេបងចង់បញ្ចប់ក៏បានដែរចឹងមកបញ្ចប់ខ្លួនឯងវិញម្ដង សុកវ៉ាន់កុំចំណែនគេ អត់មានអីត្រូវចំណែនផង អឺបងមិនចំណែនទេនិយាយមកអញ្ចឹងពីអ្នកហ្នឹងសោះគ្នាអត់ មានអីសំគ្នាតា មាត់ថាមិនចំណែនតែក្នុងចិត្តមិនដឹងថាចំណែនគេប៉ុណ្ណាទេហ្នឹង មានអីត្រូវខ្វល់ទេអាក្រិតហ្នឹងគ្មានអីល្អផងចង់ស្រឡាញ់ណែគេស្រឡាញ់ទៅបានហ៊ានបកកែតែមួយមុខហ្នឹងច្រកវិញឡើងអន់មាត់ឡើងឆ្កែគ្មានសិលធម៌ហ្មងណាហើយមុខមាត់ក៏គ្មានតែស្អាតបានស្អីដែរចាប់ពីថ្ងៃហ្នឹងទៅត្រូវតែបំភ្លេចវាឲ្យបានកុំឲ្យវាមាននៅក្នុងចំណែកបេះដូងហែងឯសាសុកបានទោះបីជាមួយភាគរយក៏ដោយ អេមកូនអីកើតអីហ្នឹងខូចចិត្តមែនមកអង្គុយមាត់តាំងតែចាអូនេះគ្រូពេទ្យមានថ្នាំតាដាក់មកគាត់ដឹងបាត់មក មែនក៏អីលោកគ្រូពេទ្យ ហើយគ្រូពេទ្យដាក់ខវិញហ៎ បាទអញ្ចឹងថ្នាំអីលោកគ្រូ ថ្នាំកដៅ ពុកលេបខ្លួនឯងហ៎ បាន កាហ្វេប្រូតេអ៊ីនយេស៊ួយធ្វើឲ្យរាងស្រឡូនដុតកាឡូរីបានលឿនជាងមុនធ្វើឲ្យឆ្អែតបានយូរជួយកាត់បន្ថយការញ៉ាំផ្ដេសផ្ដាសធ្វើឲ្យស្មារតីស្រឡះមានកម្លាំងធ្វើការឬហាត់ប្រាណកាហ្វេប្រូតេអ៊ីនយេស៊ួយជួយសម្រកគីឡូបានលឿនមិនប៉ះពាល់សុខភាពនិងបេះដូងចាហុយផាសិនយេស៊ួយបណ្ដេញជាតិពុលពីក្នុងខ្លួនធ្វើឲ្យការបន្ទោបងបានស្រួលធ្វើឲ្យរាងស្រឡូនក្បាលពោះរាបស្មើ នេះណាក់មីងកាហ្វេប្រូតេអ៊ីនយេស៊ួយហើយនេះចាហុយផាសិនយេស៊ួយ អូមីងកំពុងតែចង់សម្រកគីឡូផងល្អប្រើអត់ហ្នឹងហ៎ ល្អប្រើណាមីងមើលតែរៀងខ្ញុំទៅដឹង អរគុណហើយណាក្មួយ ម៉ាក់ខ្ញុំមានរឿងចង់និយាយជាមួយម៉ាក់ និយាយមកកូន ខ្ញុំចង់សុំម៉ាក់រៀបការជាមួយអាលីន រៀបការមិនបានទេណា ហេតុអីម៉ាក់អាលីនមិនល្អគ្រប់គ្រាន់មែន មិនអញ្ចឹងទេក្មួយលីនទាំងស្អាតទាំងឆ្លាតទាំងប៉ាកែម៉ាក់ក៏ពេញចិត្ត បាទអញ្ចឹងម៉េចក៏មីងមិនប្រឲ្យពួកខ្ញុំរៀបការ ពួកឯងទាំងពីរនៅក្មេងៗណារៀបការមិនទាន់បានទេ អត់ទេម៉ាក់តែយើងរៀបការទៅវាបានហើយ បើកូនចង់រៀបការត្រូវដឹងថាបន្ទុកគ្រួសារវាធ្ងន់ប៉ុណ្ណាពេលណាដែលពួកកូនទាំងពីរចាស់ចិត្តចាស់កំណត់ម៉ាក់មិនហាមឃាត់ទេកូនរត់ប្រហែលថ្ងៃនេះដូចជាប្លែកណាស់ម្ដងថាអត់ស្រឡាញ់ក្មួយលីនស្រាប់តែថ្ងៃនេះហៅក្មួយលីនមកថាចង់រៀបការពេលដល់អញ្ចឹងមីងអត់យល់ទេនេះ មួយថ្ងៃមុនណាខ្ញុំឃើញអាលីនចេញពីផ្ទះម៉ែគ្រូ ចេញពីផ្ទះម៉ែគ្រូហើយគេទៅធ្វើស្អីឬមួយក៏